អូខេអញ្ចឹងថ្ងៃនេះបយើាងចូលទ Photoshop អញ្ចឹងយើងបើក Photoshop មកចេញមកផ្ទាំងខ្មៅបែបហ្នឹងដើម្បីបានការងារធ្វើគឺយើងចូលទៅកាន់ file ហើយយកពាក្យ new ឬមកក៏យើងចុច control n នេះចេញមកដូចគ្នាខ្ញុំលុបចោលវិញខ្ញុំចុច control n ចេញមកដូចគ្នាហើយយើងធ្វើដូច premiere អញ្ចឹងយើងដាក់ឈ្មោះ project របស់យើងយើងធ្វើអំពីអីគេឥឡូវយើងធ្វើអំពី cover cover Facebook យ៉ាង cover Facebook ទំហំប្រមាណយើងអត់ដឹងទេអញ្ចឹងយើងត្រូវ control សុំទោសលុបចោលវិញមិនដឹងអត់ដល់ហៅ control n ឡើងវិញ cover Facebook បន្តមកយើងកំណត់ទំហំអលក្សីកហើយច្បាស់អឺទំហំវាគឺគិតជា pixel បើយើងចង់គិតជាសង់ទីម៉ែត្រក៏បានដែរឥឡូវហ្នឹងយើងលើប៉ុន្តែយើងយក pixel ទៅថាយើងអាចចូលទៅកាន់ Facebook search ថា Facebook cover size យើងនឹងឃើញថាទំហំ Facebook cover ប្រមាណគុណប្រមាណ pixel នេះដូចជាម៉ាំងតូចពេកហ่ะកូពី1290.98អាស្រ័យលើចាំម៉ាំងកម្រិតច្បាស់មិនច្បាស់ទំហំមកវាវារត់អូតូស្វ័យប្រវត្តិទៅខ្លួនវាហើយ613.12នេះយកនេះចុះនេះ851 3 314 pixel ណា851 314អញ្ចឹងកន្លែងនេះ8 851វិញយ៉ាងគេនេះ3 14 14មកធ្វើអីទេអូខេមកអត់សុំទោះកន្លែងនេះ transparent ឬមួយក៏អីគេបើយើងចង់បាន background ពណ៌សយើងយកពណ៌សមកបើ transparent គឺសម្រាប់អឺយើងកាត់អា file png អត់មាន background ពីក្រោយយកដាក់នៅកន្លែងណាក៏បានណាអញ្ចឹងយើងយកវាយមក background ពណ៌សអូខេមកវាបាន background ពណ៌សបែបនេះអូខេអ្នកនរអស់គ្នាធ្វើដំបូងគឺអ្នកនរអស់គ្នាគ្រាន់តែគូសជើងក្រៅវាមួយមកគូម៉ូធម្មតាគូយកអាទី2នេះមកម៉ៅស្ដាមពីលើវាយក rectangle ហើយអ្នកនរអស់គ្នា select អើគូសវាមកគូសប៉ុណ្ណាក៏បានដែរអូខេបន្តមកទៀតអ្នកនរអស់គ្នាបង្កើត selection មួយចុច line layer នេះណាបង្កើត layer ថ្មីមួយមើលចុច line នេះបង្កើត layer ថ្មីមួយមកកុំឲ្យវាជាន់ជាមួយជើងក្រោមបន្តមកទៀតអ្នកនរអស់គ្នាដូរពណ៌នៅក្រោមនេះឬមួយម៉ៅស្ដាំក៏បានដែរម៉ៅស្ដាំហៅយកពាក្យថា fill យកពាក្យថា fill មកបន្តមកទៀតអ្នកនរអស់គ្នាបំពេញពណ៌វាមកបំពេញពណ៌អីក៏បានណាតាមពិតនៅកន្លែងនេះអ្នកនរអស់គ្នាត្រូវយក foreground color ហ្នឹងឲ្យបំពេញពណ៌វាដាក់ចឹងប្របានអ្នកនរអស់គ្នាវិញអ្នកនរអស់គ្នាដបងកុំឲ្យបើប្រើ feel នេះវិញពេញហ្នឹងឡើយ live feel ហ្នឹងគឺសម្រាប់បំពេញពណ៌ឲ្យនឹងដកផ្ទៃពណ៌ដកអីចេញហ្នឹងឥឡូវកុំធន់ប្រើ feel ហ្នឹងចាំពេលរៀនដល់នេះចាំប្រើ feel ហ្នឹងប្រើ color ផ្ទាល់តម្រងសិនទៅបាន color នេះមើលឃើញណាពេលចុចមកអាខាងលើនេះគេហៅថា foreground អាខាងក្រោមនេះគេហៅថា background អញ្ចឹងមិនដឹងខ្ញុំរកយកពណ៌នេះប៉ុន្តែខ្ញុំអត់ចង់ឲ្យប្រើឥឡូវហ្នឹងគឺខ្ញុំចុចផ្ទាល់តែម្ដងអញ្ចឹងចុចពីលើវា2ដងមកពោកមកហើយរើពណ៌ដែលស្រឡាញ់
រឺពណ៌ដែលស្រឡាញ់អូកលវាមកស្រឡាញ់ដោយខ្លួនឯងមកហើយខ្ញុំអូខេមកអញ្ចឹងវាមកពណ៌ហ្នឹងហើយបន្តមកទៀតអឺអ្នកទាំងអស់គ្នាចុច L L ហើយដល់ backspace scroll out L ហើយដល់ backspace ចុច L backspace មកគឺវានឹងចេញមកហើយឥឡូវចេញពណ៌នោះមកណានេះខ្ញុំចាក់ L backspace ឲ្យមើលគឺវាចាក់ពណ៌ចូលមកឃើញទេតន់ហ្នឹងបងហ្នឹងឥឡូវអត់ធ្វើអីមកឃ្លីកលើវាណាជើតចុច L backspace ចេញលើនោះមកបាទពេលដែលយើងចុច L backspace ទៅវាចេញហ្មងដោយសារវាស្លេចហើយស្រាច់ហើយយើងគ្រាន់តែគូមកឥឡូវយើងគូអីមួយទៀតក៏បានដែរនេះមកជាន់ទៀតយើងឈូដល់លើ layer 2 layer 1ទៅជើបាទបើហ្នឹងហើយ layer ទី1បើសិនខ្ញុំគូចាក់នៅដើមទៀតវាចូលនៅក្នុង layer ទី1ដែរតោះនេះចាតែបងខ្ញុំអត់ចង់ឲ្យវាចូលក្នុង layer ទី1ទេចង់ឲ្យវាឡើងទៅលើ layer ទី2ខ្ញុំត្រូវបង្កើត layer ថែមមួយទៀតដល់ខ្ញុំលុបចោលសិន control D ដើម្បីលុបអា select ចោលហ្នឹងសិនណានេះខ្ញុំបាត់អានេះទៅលុបចោលឥឡូវខ្ញុំគូខ្ញុំឈរពីលើ layer ទី2ហើយខ្ញុំគូមួយទៀតជើងក្រោមហើយខ្ញុំចាក់ពណ៌ផ្សេងម្ដងពណ៌ណាមួយក៏បានដែរអូខេហើយខ្ញុំ L backspace ដដែលហ្នឹងស្គាល់ backspace ណានៅលើ delete ហ្នឹងអឺនៅកន្លែង add delete អសហ្នឹងហើយ backspace គឺវាចូលមកហើយហើយ control D ដោះវាចេញវិញ control D វិញ control D ដោះអា select ហ្នឹងចេញវិញណាហើយចុច select នេះវិញមកយើងអាច move បាន move ឲ្យលើនេះឡើងលើចុះក្រោមបានហើយប៉ះនេះ select បានដូចគ្នាព្រោះតែប៉ះហើយ select បានលុះត្រាអ្នកនរនេះ select ឡើងនេះមើលកន្លែងនេះណាអូតូអូតូ select បើសិនជាអត់ប៉ះអាហ្នឹងទេគឺ select មកចង់ select អាក្រុមនេះអត់បានអត់នេះចង់ select អាក្រុមនេះឃើញអត់បាននៅដល់កើលើនោះដែរតែបើយើងថិចអានេះពេលយើងប៉ះអាក្រុមនេះមកយើងអាចកើអាក្រុមមកយើងប៉ះលើមួយមកយើងអាចកើលើបានតន់មកចឹងយកប៉ណ្ណឹងមកហើយអ្នកនរគ្នាសរសេរអីក៏បានដែរអ្នកនរគ្នារៀនសរសេរអក្សរធម្មតាសិនយកពាក្យថិចនេះហើយយកចុចនៅចំណាំងមកបន្ទាប់មកទៀតអ្នកនរគ្នាទៅដូរហ្វុនអូអ្នកនរគ្នាចង់សរសេរអក្សរខ្មែរអ្នកនរគ្នាត្រូវចុច edit ចេញមកសិនណាចេញសិនកុំតន់នេះចេញមកឆ្លៃសិនណាចុច edit ចុច preference ហើយយកពាក្យថា type ហើយយកពាក្យថា middle eastern ហើយ okay តោះនេះ edit preference type middle eastern okay បិទ photoshop ណាចឹងកុំតន់ធ្វើណាមុនដំបូងកុំតន់ធ្វើឲ្យសោះមកនេះចូល photoshop ហើយកែអញ្ចឹងសិនកែហើយកែរួចហើយបិទ photoshop ហើយបើក photoshop ឡើងវិញចាំធ្វើអញ្ចឹងវាស្គាល់អក្សរខ្មែរហើយជាមួយខ្ញុំសរសេរអក្សរខ្មែរអាយ៉ាច្រឡំខ្ញុំដាក់ហើយទេតានេះអក្សរហ្នឹងដើម្បីកែអក្សរហ្នឹងពេលយើងចុចហើយយើងចុចទៅលើអក្សរ T ហ្នឹងពីរដងមកឆ្វេងពុកពុកយកតមិនស្អីអីទេយើងរើហ្វុនខ្ញុំយកខ្មែរ OS អឺបាត់តបងអឺមូលាយចាស់ដើម្បីសរសេរចំណងជើងយើងដាក់មកឧទាហរណ៍គេហៈទំព័រ
អត់ដាក់ page ចុះយើងរៀនធ្វើនេះ page អឺអីគេលក់ទំនិញ online ចឹងចុះអេស្អីសោះខ្មែរបានហើយយើងអាចដូរពណ៌វាបានចុចពីលើអក្សរហ្នឹងពីរដងពោកពោកនេះពណ៌អក្សរមើលណានេះគឺជាមហោអក្សរទំអមម៉ូតអក្សរនេះគឺជាទម្រង់អក្សរប៉ុន្តែវាបាន disable ចោលបាត់ហើយអត់ឲ្យយើងកែទេនេះគឺជាទំហំអក្សរតូចធំទៅតាមហ្នឹងហើយនេះគឺជាប្រភេទអក្សររបស់យើងតើវាឆាបមុតស្រួចយ៉ាងម៉េចចឹងមិនបាច់ប៉ះវាធម្មតាទៅ smooth នេះឃើញ smooth វាអញ្ចឹងយក smooth ក៏បានបើ strong គឺវាដាត់ខ្លាំងឥឡូវយើងយក smooth ចុះដើម្បីឲ្យវាកុំឲ្យដាត់ខ្លាំងពេកអានេះគឺទីតាំងអក្សរបាច់ខ្វល់បាច់ប៉ះទេនេះគឺពណ៌អក្សរយកពណ៌ក្រហមចេញមកក្រហមនេះគឺត្រង់ទីអក្សរអរវាថាតោះតើយើងចេញពីនេះសិនចេញពីការកែហ្នឹងសិនមិនអាចដូរត្រង់ទីបានទេយើងអូខេមកហើយយើងលើប្រភេទតើយើងចង់បានយ៉ាងម៉េចត្រង់ទីកោងនេះកោងមើលរូបរាងវាយកកោងកោងតិចកោងខ្លាំងទាញវាថយនោះប៉ណ្ណឹងបានអូខេមកអានេះគឺចុះក្រោមវិញបើយើងទាញមកដល់ចេះវាចុះក្រោមវិញអីចឹងយើងអាចទាញតិចតួចទៅហើយនេះគឺឆ្វេងកម្រិតឆ្វេងស្ដាំឯងកែវាវាអាចខូចត្រង់ទីអក្សរយើងតូចធំមកច្រងមកចេះរៀងណាឃើញចឹងដែរវាសូនវិញមកហើយអូខេហើយកន្លែងនេះគឺជាការកែអក្សរឲ្យវារត់ទៀកគ្នាឆ្ងាយគ្នានេះទំហំអក្សរដែរព្រិញហ្នឹងក៏បានដែរនេះគឺកុំលៀតអក្សរទៅខាងលើចង់អក្សរហ្នឹងឯងអក្សរដូចកាទឿពេកចង់ឲ្យវាវែងឡើងលើបន្តិចចុះក្រោមបន្តិចតឡើងលើនេះអត់ឆ្វេងស្ដាំទេណាចំណែកនេះគឺឆ្វេងស្ដាំឲ្យវាមកឲ្យវាញឹកគ្នាបន្តិចឲ្យវាតលាយបន្តិចនេះតលាយកាន់តែតលាយណាកាន់តែតលាយហើយនេះគឺកំលៀតវាអូខេហើយនេះគឺអឺលើក្រោមកំប៉ះអីដាក់សូនមកជាការល្អសំទុះដាក់នឹងសូនតលាយបាត់ដល់ឯញាក់សូនអូខេឲ្យវាមកធម្មតាមកយើងវល់វាបានធម្មតាអត់បានកែវិញហ្នឹងឃើញមកពណ៌នៅដដែលទេដោយសារយើងអត់បានយកអូខេខ្ញុំធ្វើម្ដងទៀតឲ្យមើលអាចឲ្យកោងតិចបានហើយអូខេតែប៉ុណ្្នឹងមកបានចង់ថិចទៀតថិចនេះដើម្បីចេញហើយយើងអត់ថិចមកអក្សរសខ្មៅទៀតដែរអូខេហើយយើងចង់ដាក់នៅខាងលើក៏បានក្រោមក៏បានសេចក្ដីយើងពីរជាន់ហើយចង់ធ្វើស្ដាងស្ដាង control T ដើម្បីបរួមវា control T ដើម្បីបរួមរួមគេឆើ control T បរួមអសក៏បានបរួម rectangle ក៏បានហើយនេះខ្ញុំនៅឈរពីលើអសខ្ញុំ control T ទៅខ្ញុំបរួមអសបានហ៎បើខ្ញុំថា enter មកដើម្បីផ្ដាច់វាវិញខ្ញុំចង់បរួមពណ៌នេះខ្ញុំឈរពីលើវាមកឆ្វេងពីលើវា control T ខ្ញុំបរួមវាបានដែរហើយ enter ដាក់ផ្ដាច់បើ enter ដើម្បីផ្ដាច់វាចេញហើយខ្ញុំទាញវាយកមកធ្វើ mode អីផ្សេងពីកលែកអីចឹងទៅណាឥឡូវយើងប្រើត្រង់ត្រង់សិនអត់តមាន mode កាត់កោងអីទេអូខេហើយបន្តមកយករូបភាពមកដាក់រូបភាពស្រួលហ่ะទាញតម្លាក់ចូលភ្លក់ហ្មងឬមកក៏យើងចុច control អឺមើល control oCtrl
control o មកហើយតដារូបភាពឬមួយក៏យើងចូលទៅកាន់រូបភាពក៏បានដែរទីហោះយើងចង់ដាក់មិនហ្នឹងយើងលក់ទំនិញអនឡាញឥឡូវយើងដាក់ទូរស័ព្ទហ្វូនយក PNG មក PNG គឺ file ដែលអត់មាន background វាខាងក្រោយតែ file របស់ពួកយើងបោះសមកយក PNG ក៏មិនអីដែរ for iPhone ហ្នឹងក៏បានដែរ iPhone ទៅ phone ហ្នឹងតែមួយណាក៏បានដែរឥឡូវយើងលក់អាហ្នឹងហើយយើងដាក់តម្លៃវាឲ្យទីហោះយើងលក់ទូរស័ព្ទមួយហ្នឹងអញ្ចឹងមកស្ដាំយកពាក្យ copy ហើយយកចូលក្នុង Photoshop control V លក់ហើយ control T ដើម្បីអីចូលរួមរួមហើយរួមវាទៅបើអ្នកទាំងអស់គ្នារួមនៅខាងជ្រុងគឺវានឹងស្មើប៉ុន្តែបើអ្នកទាំងអស់គ្នារួមនៅខាងនេះវានឹងកើតទូរស័ព្ទហ៎អត់អត់ចូលត្រង់ទីដើមណាអញ្ចឹងពេលរួមសូមរួមនៅខាងជ្រុងនេះវារត់ស្មើហើយអ្នកអស់នេះរួមចាស់គឺខោចូលទីទូរស័ព្ទអស់ហើយអូខេប្រហែលហ្នឹងមកហើយដាក់អសទៅថាប្រហែលដុល្លារប្រហែលដុល្លារវាមួយក៏យើងគាត់ដាក់រូបតាំងបងអាជីពលើកដៃមែនមានសំណួរមែនបងអាជីពអីគេចុចច្រឡំអីចុចលើកដៃចុចតណាចុះ Samsung Galaxy Note 10ចុចលើកដៃ right hand នៅក្នុងនោះโอเคกรีนฟอร์สแอนโอเคบลูจะบลูเถอะบ้านจะบลูอีกบ้างนะเสียงสะอาดดิคิวเพไอ้ยอมมวยหน้ากับบ้านแต่ยังไงโหมดยังลุ้ยយើងគាត់រៀបវាមកហើយខ្ញុំគាត់បង្ហាញដល់អ្នកនរគ្នាតាក់ទងជាមួយរបៀបយកហើយឡើយខ្ញុំយកនេះចុះមកស្ដាំ copy ស្រួលហ្មងយើងធ្វើបែបហ្នឹងគឺវាចំណាញ់ space នេះហ៎ចំណាញ់ space នៅក្នុង computer យើងវាអត់ចាំបាច់ save ដាក់ក្នុង computer ហើយបញ្យកវាមកប្រើអានេះដាក់ចាំមកបើលក់ទូរស័ព្ទហើយដាក់តម្លៃដាក់អីក៏បានបើយើងមិនដាក់ក៏ហីទៅចាំសេះអសឲ្យក្រោយទៀតឥឡូវខ្ញុំយករូមមួយទៀតឲ្យឆាប់ចុះហើយសរសេះអសឲ្យអ្នកនរគ្នាទៅវិញធ្វើបែបហ្នឹងដូចតាមខ្ញុំដែរដាក់បាទនេះប៉ុន្តែ background ពណ៌សនេះកាត់ដាក់ដល់ហ្មងបើខ្ញុំបង្ហាញពីរបៀបកាត់តើគេកាត់យ៉ាងម៉េចវិញតើកុំអីដបងដបងច្រើនពេកហ្នឹងពិបាកឡើយ copy control v control t ដើម្បីរួមនេះខ្ញុំអត់ចង់មកអសទេខ្ញុំអត់តានរៀនរបៀបកាត់ទេតែខ្ញុំឲ្យអ្នកនរលុបអសចោលបើអ្នកនរលុបអសចោលអ្នកនរគ្រាន់តែយកចោលលុបមកហើយចុចទៅដាក់ទៅពោកហ្មងដាក់នេះ100ទាំងអស់នេះលើនេះណា100ទាំងអស់ហ្នឹងមកឲ្យលុបចោលទៅអូខេទៅប៉ុណ្ណឹងទៅបានហើយតែកណ្ដាលវិញបើអ្នកតោះនេះចង់ឲ្យវាកោង control T ចាអំបលមកសាច់ចិត្តចង់ឲ្យវាកោងចូលឲ្យវាឈមជាមួយនឹងនេះនេះវាឈមដែរអូខេ
តែប៉ុណ្្នឹងទៅហើយតំណាក់តំណងលេខទូរស័ព្ទអីយើងប្រើហ្វុនប្រើហ្វុននេះហ្វុនអីគេអសោធម្មតាបាត់ដបងបាទប្រើបាត់ដបងកុំប្រើអញ្ញាញ៉ៃពេកប្រើហ្វុនបាត់ដបងទៅហើយសរសេរវាមកដាក់នៅក្រោមនេះមកហើយដាក់មកអឺអូខេផ្ទះលេខប្រហែលផ្ទះលេខ34អញ្ចឹងផ្លូវណាផ្លូវ271 1ហើយលេខទូរស័ព្ទដាក់ចោលទៅកូនកៅ9 9 9 9 9ចាចិត្តតែសរសេរអស់សិនទៅហើយបរួមហ្វុនវាផងចិត្តពីលើអសធីនេះពីរដងម៉ៃឆ្វេងពោកពោករួមហ្វុនវាហើយចុះបើយើងអត់ចង់ធ្វើបែបហ្នឹងយើងធ្វើម៉េច control អី control អស control អីដល់ហ្នឹង control T យកមកមិនតែគ្រាន់នៅក្នុងនេះយើងអាចកែបានច្រើនយើងកែទាំងពណ៌អសបានទៀតខ្មៅអូខេបាទហើយបើយើងចង់ដាក់ Facebook យើងចូលយើងទៅយកអស់ Facebook logo មួយទៀតមកនេះវាយពាក្យថា Facebook logo មកឯណោះឲ្យយកតែមួយមកនេះយកមួយនេះមកមកស្ដាំ copy image ចូលមកកាន់នឹងមក control V ទៅដល់ណាបាត់ control V control V អត់ចូលទេហើយជាខ្ញុំ copy អត់ដែរមកស្ដាំ copy ឆ control V បើវាអត់មកធ្វើម៉េច save ទុកមកស្ដាំ save អាចដាក់នៅលើ line ណាមួយទៅអូ file នេះអញ្ចឹងមិនអត់មកមែន file jpeg ផងហ្នឹងខុស file មកដែរចុះបាទខុស file អញ្ចឹងមកវាមិនមកចុះឆ្ងល់ធ្វើមួយថ្ងៃមកដល់ពេលអាហ្នឹងមិនក៏មិនមកនេះ copy image មើល control V V file ដូចគេនេះនេះ SVG អត់យកទេនេះ file អីដែរបងប្អូនអាចមើលអក្សរបានដឹងថា file អីហ៎មកស្ដាំ copy image ផាសម្ដងទៀតមកខ្ញុំខ្ជិលចង់យកវាទុកអត់ចូលទេអញ្ចឹង save វាទុកហ្មងណា save រូបភាព file png ណាដាក់នៅលើ desktop តមកទៀតបើក Facebook ហ្នឹង control o អូចាំមក control v មិនមកមកវិជាប់ font ខ្មែរមិញហ្នឹងហ៎នេះមើលមកម្ដងទៀតណា control v មកឃើញទេប៉ុន្តែ png មកទាំងខ្មៅចាំមកវាមកតែខ្មែរ control o ដាក់នៅលើ desktop យើងមិញហ្នឹងបើកណាហើយតើរកអា logo Facebook មិញហ្នឹងនេះ logo Facebook មកហើយបន្តមកទៀតយើងចាប់តែអាហ្នឹងមកបាននេះចុចមកឆ្វេងឲ្យជាប់ទាញវាតម្លាក់ដល់លើការងារផងយើងហើយ control T រួមវាឲ្យតូចរួមវាឲ្យតូចសិនមកអ្នកនរនេះកុំតាន់ដាក់វាមូលទេវារូបវាយ៉ាងម៉េចដាក់អញ្ចឹងហ្មងដែរ
មាន YouTube ដែរ YouTube ទៀតមាន Facebook ដែរ Facebook ដែរដល់តូចទៅហើយបន្តមកយើងសេះអសកុបពីអសហ្នឹងមកតែម្ដងចុច L ណាចុចពីលើអសហ្នឹងមកចុច L ឲ្យជាប់ចុចមកឆ្វេងឲ្យជាប់ទាញវាមកហើយដើម្បីឲ្យវារត់ត្រង់ជួរចុច Shift មួយទៀតកុំប្រឡែង L ខាងឆ្វេងកុំប្រឡែង Mouse ខាងឆ្វេងហើយចុច Shift ថែមមួយទៀតវារត់ត្រង់ជួរតោះណា L Shift បាទ L Shift ឲ្យ Mouse ខាងឆ្វេងទៀតfacebook.com ដាក់ឈ្មោះមកគឺ online shop និយាយចូលតែឃើញហើយដាក់លេខដាក់អីមាន YouTube ដាក់ YouTube មួយទៀតមកបន្តមកយើងគិតថាខ្ញុំចង់ដាក់ mode នេះខាងក្រោយនេះឲ្យស្អាតជាងនឹងបន្តិចដាក់ជារូបអីផ្សេងវិញណាបានដូចគ្នាបើយើងចាំមកសអញ្ចឹងបាទបើយើងចង់ដាក់mode ផ្សេងផ្សេងគឺអ្នកនរគ្នាអាចយកបានមកខ្ញុំ control O មកខ្ញុំដូចជាមានទុកអា mode ស្អាតស្អាតសម្រាប់ធ្វើនេះ Photoshop ខ្ញុំទុកនៅណាទេហ្នឹងនេះ YCD អ្នកនរគ្នាអាចដាក់ពណ៌ style ចេះចេះចូលនេះ style ចេះចេះខ្ញុំដាក់អាណាចូលមួយមកដើម្បីឲ្យមើលឃើញ mode លយបន្តិចកុំឲ្យឃើញសាមញ្ញពេកអ្នកថានេះអាច download បានពីអ៊ីនធឺណិតអ្នកនរដាក់ថា 3D Photoshop នេះមកអញ្ចឹងវាមានfile ទាំងអស់ហ្នឹងហើយចាំខ្ញុំបោះឲ្យប្រើក៏បានដែរឥឡូវខ្ញុំយកមួយណាយកមួយយកមកដាក់ចុះដើម្បីឲ្យវា mode loading តិចយកនេះយកពីលើវិញចុះ mode ពីលើមានតែមួយនេះយកមួយនេះចុះស្អាតជាប់អក្សរតិចអញ្ចឹងខ្ញុំលុបអក្សរចោលទៅដៃនេះអានេះច្រឡំនេះលុបនេះហើយលុបមកអើជាប់ពណ៌អត់អីដូចថាពណ៌ហ្នឹងពណ៌ខៀវហ្នឹងអញ្ចឹងយើងយកពណ៌ខៀវហ្នឹងមកបោះសមកលុបទៅចេញបោះសអានេះដូចគ្នាកន្លែងហ្នឹងហ៊ានតែលុបទៅគឺដាក់ឲ្យមកដល់ហ្នឹងអញ្ចឹងកាត់ចោលហ្មងទៅលុបមកគឺពណ៌ហ្នឹងសស្គូវាដាច់ទេអញ្ចឹងអ្នកនរគ្នាកុំលុបអីទៅមុនតើអានឹងបាទបែបស្ពេសឈើសេតាអូហ្នឹងឯងច្រឡំហ្នឹងខ្ញុំអាចសេះសោះហ្នឹងអូខេអញ្ចឹង control A control C ត្រាប់ហ្នឹង control A គឺដើម្បី select ទាំងអស់ control C ដើម្បី copy ហើយចូលមកកាន់បាត់អានេះចោលទៅចូលមកកាន់កន្លែងកាងារយើង control V ចូលមកនេះហើយ control T ដើម្បីបិទវាម៉ូតនេះម៉ូតតិចពេកម៉ូតតែក្បាលដូរចេញវិញយកអាម៉ូតពេញទាំងអស់ហ្មងខាងលើតម្រងវាមកតែក្បាលនេះកញ្ចក់ទាំងអស់អូខេ control A control C ចូលលើរូបបាត់រូបនេះចោលសិនចូលលើរូបនេះ control V អូខេហើយ control T ដើម្បីបរួមវាអី control T ឡើងវិញពេលដែលវាធ្លាក់បាត់អ្នកនរគ្នាមិនណាទាយមកឃើញបាននេះមកចាំទាញវាមកពេលបាត់ខ្ញុំសឹកមួយដែរចុះវាពេលបាត់អ្នកនរគ្នាចុចលើលេខយក control T មកវិញមកវាមកដល់គ្នាលេខសំខាន់គឺចាំលេខយកវាថាវានៅលេខយកណាទៅអូខេបាទ
โอเคบ่ได้อ๋อให้จองมันถมเตียจะถมมาบ่จองมันตอยเด้ยอตอยอันใดบ้านให้บ่นี้เด้อินเทอร์บ่ต่อมาเตียหยังเลเยอร์นำมาเอากราวด์เก็บพอดมากราวด์เก็บพอดนะขึ้นไปโจ้เลยไปโจ้โหมดกบัดเวียเนาะในข้างนอกปอนแต่อันนี้ฮะได้บัญชิงปอซอนำมาโดยซาแต่แบ็คกราวด์ยื้อปอซอបាទសាយើងមានណាអញ្ចឹងដើម្បីដកអក្សរនឹងចេញមកអ្នកនរអាចយកឡើងនេះឡើងចូលលុបហ្នឹងចុចមកស្ដាំពីលើវាយកពាក្យ magic ហើយចុចពីលើអក្សរហ្នឹងមកខ្ញុំតន់ឈរពីលើ layer ទូរស័ព្ទហ្នឹងសិនចុចពីលើ layer ទូរស័ព្ទហ្នឹងសិនហើយចាំចុចអាហ្នឹងហើយចុចចុងសហ្នឹងវាដាច់អក្សរហ្នឹងបាទហើយនេះចុចដូចគ្នាហើយចាំចុចវាមកដាច់អក្សរហ្នឹងទៅអស់ហើយហើយអានេះដូចគ្នាហ្នឹងគឺកណ្ដាលយើងលុបពណ៌ចោលណាដល់ពេលយ៉ាងឃើញវាអត់ដាច់ទេហើយអ្នកនរនេះអាចបន្ថយពលិរនេះបានណាចុចលើហ្នឹងហើយទាញពលិវាចុះក្រោមបន្តិចហើយវាព្រៀលបន្តិចណាឲ្យឃើញយើងព្រៀលទេចាំអានេះភ្លឺខ្លាំងអានេះរៀងព្រៀលព្រៀលតិចតិចតែអ្នកនរនេះថយផ្នែកអ្នកនរនេះមកក្រោមអ្នកនរនេះឃើញវារៀងច្បាស់ហើយនឹងមកវាណាហើយបើអ្នកនរនេះចង់យករូបល្អអ្នកនរនេះគួរតែយករូប PNG អធិហោខ្ញុំយកមិនយ៉ាងណាSamsung Galaxy Note 10 PNG Note បន្តមកអ្នកនរនេះវាយតែ PNG មកគឺ file ហ្នឹងគឺ file PNG ហើយអញ្ចឹងយកមកដាក់មកគឺស្អាតហ្មងហ៎ copy make control T ហើយយកមកដាក់មកអានេះមិន PNG ទេនេះបើ PNG អត់មកពណ៌អត់មកពណ៌សអីប៉ុណ្ណេះ PNG អត់មកពណ៌សដាច់ខាតជូនមែន PNG ផងហ្នឹងនេះបើ PNG វាលូតអញ្ចឹងមើលដាក់ឲ្យមើលនេះនេះ PNG ហើយនេះចេញកលាកលាអញ្ចឹងហ្នឹង PNG ហើយតែអាខ្លះក៏កុហកដែរណាតោះតែវាចេញសអឲ្យវាចេញកលាបានវាពិតប្រាកដហើយចេះពេចទេអ្នកនរនេះកាត់ក៏បានដែរបើអ្នកនរនេះចង់កាត់កាត់ទៅនេះពណ៌សហ្នឹងអ្នកនរនេះចង់កាត់អ្នកនរនេះយកអាហ្នឹងមកហើយដាក់ប៉ោចមកកាត់បានណាគឺកាត់អាហ្នឹងអូខេអញ្ចឹងយើងធ្វើបែបហ្នឹងមកហើយយើងចង់ហើយខ្ញុំចង់ឲ្យពណ៌ហ្នឹងវារៀងកុំចេញពណ៌សចេញរៀងពណ៌អាប់បន្តិចមកអញ្ចឹងយើងដោពណ៌ background យើងនេះឈប់ពីលើ background យើងហ្នឹងទៅហើយដោពណ៌សចេញទៅឬពណ៌ណាឥឡូវយើងចង់យកពណ៌រៀងខៀវបន្តិចហ៎ឬខៀវមកខៀវស្រាលទេបាទខៀវធ្ងន់កបាំងអីដោយសារវាពណ៌ខាងក្រៅឯងបន្ទាប់មកយើងចាក់ពណ៌វា all back space ហ៎ឃើញវាចូលខៀវឯងបន្ទាប់មកទៀតយើងបន្ថយវាឲ្យស្រាលបន្តិចបន្ថយវាស្រាលបន្តិចកបានឬមកយើងអឺយើងកែអានេះឲ្យខ្លាំងកបានយើងកែអានេះខ្លាំងវាឡើងខៀវវិញនេះឃើញព្រោះវាបាំងពីលើហ៎បាំងពីលើមកជាន់ហ៎វារត់តាមពណ៌ខាងក្រៅណាបើយើងទាញមកអស់គឺខៀវខ្លាំងហ្មងបើយើងទាញទៅលើវាសវិញណាហ្នឹងកាលណាយើងចាំបានខៀវហើយយើងដោពណ៌ហ្នឹងចេញទៅបើយើងអត់ចាំបានខៀវទេយើងចាំបានពណ៌ណាស្អីទៅយើងពណ៌ហ្នឹងជាន់ជាមួយ background យើងអើ back space ទៀតទៅវាជាន់ចឹងអូខេហើយយើងទាញអានេះថយខ្លួនឯងទៅច្បាស់ប៉ុណ្ណឹងចឹងអានេះ100អូខេប៉ុណ្ណេះហ្នឹងយើងនឹងបាន cover មួយប៉ុណ្ណឹងយកទៅដាក់នៅក្នុង Facebook យើងទាំងអស់គ្នាហើយយើងអាចសេថានទៀតតម្លៃណាយើងលក់អីហាងអីយើងចាក់សេចូលក្នុងហ្នឹងណា
្នឹងគេហៅថា Photoshop ចឹងឯនេះយើងកាត់ cover នឹងមួយប្រើតែ tool មួយនេះមួយគត់ហើយនឹង tool អឺអីគេមួយទៀតពណ៌ហើយនឹងអក្សរចូលលុបមួយទៀតអូហ្នឹងឯងចូលលុបមួយទៀតមកពេលយក save បាទបន្ទាប់មក save ជារូបភាពគឺចុច file ចុចពាក្យ save ដោយសារយើង save លើទី1ចឹងយើងចុច save បានណាតែបើយើង save យើងចូលមកកែសារក្រោយយើងចុច save អះណា save អះប្រើបានរហូតឥឡូវយក save អះហ្មងទៅបើយើងចង់ទុក file ហ្នឹងកែពីក្រោយទៀតខ្ញុំទុកលើ desktop ខ្ញុំដាក់ថា cover facebook ចឹងខ្ញុំ save វាអាហ្នឹងបើខ្ញុំអត់ប៉ះអីទាំងអស់គឺយើងអាចកែសារក្រោយបានទៀតដូច word ដូច word អញ្ចឹងណាបាទប៉ុន្តែបើសិនជាយើងអត់ចង់កែទេយើងថាខ្ញុំធ្វើម្ដងហ្នឹងស្រាប់តែខ្ញុំឈប់កែទៀតណាយកជារូបភាពហ្មងអញ្ចឹងយើងចុច line នេះ photoshop ចុច line ហ្នឹងមកហើយយកវាជា file jpeg រូបភាពណាប៉ារូបភាពគឺ file jpeg មួយនេះjpeg បាទ jpeg បើ file ផ្សេងទៀតគឺយើងមើលទៅតាមហ្នឹងដែរឥឡូវយើងយក jpeg សិនកុំទាន់គិតហើយខ្ញុំដាក់លើ desktop ហើយខ្ញុំ save ហើយបើវានៅពាក់កណ្ដាលវាអត់ច្បាស់ទេអេប្រីលមកខ្ញុំដាក់4ណាហើយមួយទៀតខ្ញុំដាក់ពេញអូខេមើល4 1បន្ទាប់មកខ្ញុំធ្វើម្ដងទៀតខ្ញុំ save ម្ដងទៀត file ខ្ញុំ save មួយរូបទៀតខ្ញុំយក jpeg កណ្ដាលហើយខ្ញុំដាក់លេខ1ដើម្បីកុំឲ្យវាជាន់គ្នា save ខ្ញុំទាញវាឲ្យពេញអ្នកអស់ហើយទៅមើលរូបនោះលើ desktop នេះអាមួយនេះដបងមិញហ្នឹងណាអានេះកម្រិត4ចំណែកមួយនេះគឺកម្រិតពេញនេះណាអញ្ចឹងវាខុសគ្នាបន្តិចមួយណាហើយអ្នកអស់នេះអាចមើលម៉ៅមេវាបានអាមួយនេះអស់ប្រហែលមេអានេះអស់តែ42គីឡូបៃទេណាចាំមួយនេះអានេះគឺ157ចានេះច្បាស់ជាងប្រេកអត់បាយទេណាមកខ្ញុំប្រេក control ខ្ញុំប្រេកមកដោយសារទំហំប៉ុណ្ណឹងវាមិនមែនច្បាស់ខ្លាំងទេមិនតែ400ហ្នឹងមិនយ៉ាងយើងយកឲ្យពេលយើងបង្កើត Photoshop 400អត់ច្បាស់ទេចាប់ពី1000ឡើងមិនច្បាស់អញ្ចឹងប្រេកទៅបាយទេណាតែប្រេកច្រើនណាស់មិនបាយទេតែបើរូបមួយទៀតប្រេកតែបន្តិចបាយបាត់ហើយឃើញទេវាអត់សូវច្បាស់ជាងហើយបើចង់ឲ្យប្រេកអត់បាយហ្មងអ្នកនរអស់នេះដូរទំហំវាធំអំពី control n នេះចាប់ពី1000ឡើងមិនអត់បាយឥឡូវធ្វើបាននេះប៉ុណ្ណឹងប៉ុណ្ណឹងឯងអត់ធ្វើអីច្រើនទេហេហេទៅរួចអត់សាក់លវទៅមានអីខែវិសាឯងធ្វើតែប៉ុណ្ណឹងឯងកាត់ឆ្នោតហ្នឹងឲ្យទាញឆ្នោតនេះឡើងលើទៅក្រោមស្រេចទៅណាស់ទាំងអស់គ្នាឆ្នៃបើចង់ដាក់ម៉ូតនៅក្រោមជើងទូរស័ព្ទនេះក៏ដាក់តែស្រីយើងឯងអូខេអញ្ចឹងទៅសង្ហមធ្វើទាំងអស់គ្នាហើយទាញម៉ូតមិនទាញហ្នឹងមិនឲ្យធ្វើដូចខ្ញុំទេណាណៃជិះមានកម្រិតខ្លួនឯងហើយចាំមើលនារាធ្វើបានស្អាតជាងគេខ្ញុំមិនដឹងទេសំខាន់រឿងឆ្នៃខ្លួនឯងឯងចាំមកប៉ុណ្ណឹងបានហើយជឺកដែរនៅមួយម៉ោងទៀតនឹងមិនឲ្យដាច់ខ្ចោលទៅឯងកុំតន់ឆាណានអូខេអញ្ចឹងមកប៉ុណ្ណឹងហើយបាយបាយជួបគ្នាស្អែកទៀតជំរាបលាអូខេជំរាបលា